សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកលោកចកាជ្រៅបងប្អូនហើយនេះចកាអំពៅកាអំពៅដាច់កតុយភ្នែកផ្លូវឥឡូវហ្នឹងកំពុងតែដើររមយិនសិនបងប្អូនស្គាល់យិនសិនអត់ចាំមើលមើលយិនសិនទាំងអស់គ្នាបងប្អូននេះបងប្អូនទាំងអស់គ្នានេះយិនសិនយិនសិនផ្កាពោលឿងអញ្ចឹងហើយនេះដើមវាវែងចេះបងប្អូនចាំមើលជីកថាមើលវាបែបណា នេះមើមយិនសិននេះនេះមិនហៅថាយិនសិនបងប្អូនអរគ្នាពេលលាងទឹកទៅវាសស្គូសហើយបានមកដើមហើយតាមពិតទៅគោលបំដងខ្ញុំមកហ្នឹងគឺមកទិញស្រូវឯបងប្អូនអរគ្នាតែមានណាមកដល់ឃើញមានយិនសិនតាមផ្លូវក៏នាំគ្នាឈប់កោះមើមយិនសិនសិនទៅបងប្អូនអរគ្នាចាចឹងមិនថាយើងទៅតាមដានជីវិតគេតាមដានចិត្តគេអីតន់ចាគ្រាន់តែចិត្តខ្លួនឯងហ្នឹងប្រែប្រួលមកផ្លែនរាប់រយចម្ពោះចាឥឡូវនេះកំពុងតែឈ្ងោកកោះមើលឃើញផ្កាយិនសិនបងប្អូនអរគ្នាហើយមកគុំនេះវិញបងប្អូនអើយមើមយិនសិនប្រប៉ិនក៏ដៃចាដល់ពេលវានៅយូរឆ្នាំពេកបងប្អូនចឹងហើយវាចុះមើមឡើងធំធំតែម្ដងចាពិតជាល្អមែនតើចាហើយមើមយិនសិននេះយើងយកមកត្រាំស្រាបងប្អូនអរគ្នាចាត្រាំស្រាឬក៏ដាំទឹកហូបក៏បានដែរខ្ញុំមិនដឹងថាយិនសិននឹងពៅអីគេខ្លះទេបងប្អូនណាដឹងជួយ comment ប្រាប់ខាងក្រោមផងចាខ្ញុំដឹងថាស្រុកខ្មែរយើងក៏មានយិនសិនដែរបងប្អូនអរគ្នាប៉ុន្តែមានដោយកន្លែងណាបងប្អូនចាមិនមែនមាននៅគ្រប់ទីកន្លែងទេធ្លាប់តែគេល្បីថាយិនសិននៅប្រទេសចិនមានច្រើនណាបងប្អូនប៉ុន្តែនៅស្រុកខ្មែរយើងក៏មានដែរបងប្អូនខ្លះអត់ដឹងថានៅស្រុកខ្មែរមានយិនសិនណាចាតែនេះខ្ញុំដឹងកន្លែងយិនសិនដោះចា។